ជំរាបសួរប្រិមិត្ត VOA ទាំងអស់គ្នាខ្ញុំបាទចាប់ចត្រានៅពេលនេះកំពុងតែស្ថិតនៅសន្តាគារ Marriott Woodland Park ក្នុងទីក្រុង Washington ដែលជាទីតាំងនៃសន្និសីទស្ដីអំពីការសិក្សាតំបន់អាស៊ីខ្ញុំមកទីនេះគឺដើម្បីជួបលោកសាស្ត្រាចារ្យបណ្ឌិត David Chandler ដែលលោកគឺជាប្រវត្តិវិទូដ៏សំខាន់និងល្បីល្បាញអំពីប្រទេសកម្ពុជាបន្តិចទៀតនេះខ្ញុំនឹងធ្វើបទសម្ភាសន៍ជាមួយលោក David Chandler អំពីទំនាក់ទំនងរបស់រវាងប្រទេសកម្ពុជានិងប្រទេសចិនហើយនឹងសម្លឹងមើលទៅអនាគតប្រទេសកម្ពុជាដោយពឹងផ្អែកទៅលើប្រវត្តិសាស្ត្រសូមអញ្ជើញលោកចាំទស្សនាដូចតទៅ Good morning Dr. David Chandler for taking the time ជំរាបសួរលោកបណ្ឌិត David Chandler សូមអរគុណដែលចំណាយពេលនិយាយជាមួយ VOA អំពីអនាគតនៃប្រទេសកម្ពុជា My pleasure thank you ខ្ញុំរីករាយដែលបានជួប VOA បាទសូមអរគុណ What do you think about China rising តើលោកគិតយ៉ាងណាចំពោះកំណើនឥទ្ធិពលប្រទេសចិនលើប្រទេសកម្ពុជាI think China's influence in Cambodia today is very strong and បាទខ្ញុំគិតថាបច្ចុប្បន្ននេះប្រទេសចិនមានឥទ្ធិពលលើប្រទេសកម្ពុជាខ្លាំងហើយរាជរដ្ឋាភិបាលកម្ពុជាក៏រីករាយជាមួយនឹងការរៀបចំនេះដែរកម្ពុជាមិនមែនជាអាយ៉ងចិននិងមិនបម្រើផលប្រយោជន៍ចិនប៉ុន្មានទេតែបើមានបញ្ហាជាប់ផលប្រយោជន៍ចិនកម្ពុជានឹងធ្វើដោយករណីសមុទ្រចិនខាងត្បូងកាលពីប៉ុន្មានឆ្នាំមុននោះកម្ពុជានឹងនៅតែជាមិត្តរបស់ចិនជាម្ចាស់ជំនួយងាយស្រួលបំផុតរបស់កម្ពុជាជាច្រើនឆ្នាំប្រទេសចិនបានផ្ដល់ជំនួយដល់បណ្ដាប្រទេសនៅអាស៊ីអាគ្នេយ៍អាហ្វ្រិកនិងអាមេរិកឡាទីនដើម្បីទាញយកមិត្តភាពពីរដ្ឋាភិបាលទាំងនោះចិនជោគជ័យណាស់ខ្ញុំមិនដឹងថាជំនួយនេះវិជ្ជមានឬអត់ទេប៉ុន្តែខ្ញុំគិតថាចិននឹងមិនដកជំនួយមិត្តភាពមកកាន់កម្ពុជាទេបាទ friendly aid to Cambodia in the future Looking at history មើលលើប្រវត្តិសាស្ត្រតើខ្មែរក្រហមបង្រៀនយើងអ្វីខ្លះអំពីការពឹងផ្អែកខ្លាំងពេកលើប្រទេសចិន Well People would say it's a different China now and Hun Sen's government is not a Khmer Rouge government គេនឹងនិយាយថាប្រទេសចិនមិនដូចមុនទេហើយរាជរដ្ឋាភិបាលលោកហ៊ុនសែនមិនមែនជារដ្ឋាភិបាលខ្មែរក្រហមទេពឹងផ្អែកមិនដូចថតចម្លងទេខ្មែរក្រហមចម្លងមនោគមវិជ្ជាចិនកម្ពុជាឥឡូវនេះមិនមែនជាប្រទេសកុម្មុយនីសទៀតទេចិននៅតែជាប្រទេសកុម្មុយនីសប៉ុន្តែឥឡូវនេះវាជាមិត្តភាពដែលខ្ញុំគិតថាជារឿងល្អសម្រាប់ប្រទេសទាំងពីរIn terms of economic investment តកតងនឹងការវិនិយោគសេដ្ឋកិច្ចវិញក្រុមហ៊ុនចិនជាច្រើនចូលមកទិញដីនិងធ្វើសកម្មភាពសេដ្ឋកិច្ចគ្រប់ប្រភេទតើមានការព្រួយបារម្ភចំពោះប្រជាជនកម្ពុជាឬទេ Oh I think it should be but I don't think there's much can be done about it អូខ្ញុំគិតថាវាគួរតែមានតែมันអាចដោះស្រាយបានទេគ្មានអ្នកណានឹងមកការពារប្រជាជនកម្ពុជាប្រឆាំងនឹងផលប្រយោជន៍ពាណិជ្ជកម្មចិនឬមូលធននិយមទេខ្ញុំមិនគិតថាវាជាការអភិវឌ្ឍមានចីរភាពទេពេលលក់ដីច្រើនដូចនេះតែខ្ញុំមិនឃើញអ្នកណានឹងមកជួយកម្ពុជាទេបាទប្រហែលក្នុងរយៈពេលវែងវានឹងមានភាពវិជ្ជមានដូចជាឧស្សាហពាណិជ្ជកម្មអឺរ៉ុបខាងលិចដែលមានអ្នករងគ្រោះច្រើនតែក្រោយមកសេដ្ឋកិច្ចរីកចម្រើនខ្លាំងនៅចុងសតវត្សទី19នេះប្រហែលជាអាចកើតឡើងនៅកម្ពុជាដែរ If you តើលោកមានយោបល់អ្វីខ្លះចំពោះរដ្ឋាភិបាលកម្ពុជាក្នុងទំនាក់ទំនងជាមួយប្រទេសចិនបាទ I'm not going to give suggestions to the Cambodian government ខ្ញុំមិនអាចផ្ដល់យោបល់ដល់រាជរដ្ឋាភិបាលកម្ពុជាដែលបច្ចុប្បន្ននេះរីករាយណាស់ចំពោះការរៀបចំជាមួយចិននេះយោបល់ខ្ញុំគឺប្រុងប្រយ័ត្នបន្ថែមប្រហែលសម្រាប់រាជរដ្ឋាភិបាលថ្មីមួយផ្សេងទៀតតែមិនមានរាជរដ្ឋាភិបាលថ្មីផងហ្នឹងខ្ញុំមិនមានសិទ្ធិផ្ដល់យោបល់ដល់រាជរដ្ឋាភិបាលបច្ចុប្បន្នហើយខ្ញុំគិតថាពួកគេមិនយកចិត្តទុកដាក់ចំពោះអ្នកណាម្នាក់ដែលនិយាយឲ្យពួកគេដកថយពីការរៀបចំមានផលចំណេញដ៏ច្រើនដែលពួកគេបានចាប់យកហើយនោះទេSo in the regional នៅក្នុងបរិបទតំបន់និងអន្តរជាតិតើមានអ្វីកើតឡើងសម្រាប់កម្ពុជានៅពេលកម្ពុជាកាន់តែស្និទ្ធស្នាលជាមួយចិនហើយកាន់តែឃ្លាតឆ្ងាយពីលោកខាងលិច Well they never were that close to the western community they were always កម្ពុជាមិនដែលជិតស្និទ្ធនឹងលោកខាងលិចទេរាជរដ្ឋាភិបាលកម្ពុជាតែងតែចូលចិត្តសម្ព័ន្ធមិត្តអាស៊ីហើយបណ្ដាប្រទេសតំបន់អាស៊ីចូលចិត្តសម្ព័ន្ធមិត្តក្នុងទ្វីបអាស៊ីតែមានបញ្ហាអ្វីក្នុងសមាគមអាស៊ានខ្ញុំមិនប្រកាសទេវាអាចប៉ះពាល់ខ្លះលើភាពជាសមាជិករបស់កម្ពុជានៅក្នុងសមាគមអាស៊ានសមាជិកខ្លះដូចជាឥណ្ឌូនេស៊ីប្រហែលភ័យខ្លាចតិចតួចអំពីទំហំនៃការវិនិយោគនិងឥទ្ធិពលចិនក្នុងប្រទេសកម្ពុជានេះប្រហែលជាផលប៉ះពាល់ខ្លះតែវាមិនមានអ្វីពិសេសសម្រាប់អនាគតកម្ពុជាទេ Now let's look at the overall futures of Cambodia in the long term បាទឥឡូវមើលអនាគតកម្ពុជាក្នុងរយៈពេលវែងឆ្ងាយវិញបាទតាមប្រវត្តិសាស្ត្រកម្ពុជាមានស្ដេចមានអំណាចផ្ដាច់ការនានាមានរបបកុម្មុយនីសហើយនឹងសពថ្ងៃនេះជិតស្និទ្ធនឹងមហាអំណាចកុម្មុយនីសចិនតើកម្ពុជានឹងអាចអនុវត្តលទ្ធិប្រជាធិបតេយ្យបានទេមើលទៅ I don't see that in the immediate future មិនអាចទៅរួចទេក្នុងពេលអនាគតខ្លីនេះគ្រប់ប្រទេសនៅអាស៊ីអាគ្នេយ៍តែងតែជាឬក៏คล้ายជារបបផ្ដាច់ការនៅប៉ុន្មានឆ្នាំនេះវាជានិន្នាការទូទាំងពិភពលោកតើការនេះនឹងបន្តដល់ពេលណាខ្ញុំមិនដឹងទេមានសញ្ញាល្អខ្លះដែរនៅទ្វីបអឺរ៉ុបប៉ុន្តែបច្ចុប្បន្ននេះមាននិន្នាការឆ្ពោះទៅរកអំណាចផ្ដាច់ការក្នុងពិភពលោកហ្វីលីពីននិងប្រទេសផ្សេងទៀតបានคล้ายជាអំណាចផ្ដាច់ការទៅហើយរាជរដ្ឋាភិបាលកម្ពុជាលើកលែងតែក្រោមរបបអាណានិគមនិយមបារាំងប៉ុណ្ណោះតែងតែជាអំណាចផ្ដាច់ការកម្ពុជាមិនដែលមានប្រជាធិបតេយ្យ
សង្គមនយោបាយដែលបើកទូលាយនិងមានការប្រកួតប្រជែងនោះទេសោកស្ដាយណាស់ខ្ញុំយល់ថាកម្ពុជាមិនអាចកាន់លទ្ធិប្រជាធិបតេយ្យបានទេបាទ Is there a way that we can អញ្ចឹងតើមានវិធីសាស្ត្រអ្វីដែលអាចធ្វើឲ្យមានប្រជាធិបតេយ្យបានទេ No. Well, I mean, who's going to take up arms? មិនមានទេទាល់តែប្រឆាំងប្រដាប់អាវុធតែខ្ញុំមិនរំពឹងថាមានអ្នកណាចង់ប្រឆាំងប្រដាប់អាវុធនឹងរាជរដ្ឋាភិបាលកម្ពុជាទេបាទអ្នកណាប្រឆាំងប្រដាប់អាវុធនឹងរាជរដ្ឋាភិបាលកម្ពុជានឹងត្រូវបានកម្ចាត់ចោលដូច្នេះលទ្ធិប្រជាធិបតេយ្យនឹងមិនកើតឡើងដោយហិង្សាទេហើយវាក៏មិនកើតឡើងដោយសន្តិភាពដែរពីព្រោះដំណើរការបោះឆ្នោតត្រូវបានគ្រប់គ្រងដោយរាជរដ្ឋាភិបាលវាមិនមែនជាការបោះឆ្នោតមួយដែលអ្នកផ្សេងទៀតមានឱកាសឈ្នះនោះទេហើយនឹងមិនមានការផ្លាស់ប្ដូររបបដែរការផ្លាស់ប្ដូររបបជាអ្វីដែលលោកហ៊ុនសែនជំទាស់ដាច់ខាត There'll be a regime change and this is exactly what Hun Sen is absolutely opposed to regime change and there's not going to be any soចុះយុវជននិងប្រជាជនកម្ពុជាដែលសកម្មក្នុងការចូលរួមនយោបាយតើពួកគេអាចជួយអ្វីបានខ្លះ They're going to continue to be active but I certainly would not បាទពួកគេនឹងបន្តសកម្មភាពហើយខ្ញុំពិតជាមិនមានសិទ្ធិផ្ដល់យោបល់ទេបាទខ្ញុំរំភើបនឹងសកម្មភាពនឹងការចាប់អារម្មណ៍របស់ពួកគេតែខ្ញុំមើលមិនឃើញថាសកម្មភាពនឹងការចាប់អារម្មណ៍នេះអាចផ្លាស់ប្ដូររបបនយោបាយជាវិជ្ជមានបានទេខណៈដែលរាជរដ្ឋាភិបាលកម្ពុជាមានអាកប្បកិរិយាបែបនេះនោះបាទនេះមិនមែនជាពេលវេលាល្អទេសម្រាប់សកម្មភាពបែបនេះនិងសកម្មភាពបែបណាក៏ដោយនោះSo this question is more on the international context សំណួរនេះផ្ដោតលើបរិបទអន្តរជាតិតើកម្ពុជាអាចមានឯករាជ្យភាពដោយមិនរងឥទ្ធិពលបរទេសឬទេ No of course not it never has been able to do that except back in the Angkor ទេមិនអាចទេកម្ពុជាមិនដែលអាចធ្វើបានទេលើកលែងតែសម័យអង្គរពេលដែលខ្មែរជាមហាអំណាចមួយពេលនោះគ្មានប្រទេសណាមករញ៉េរញ៉ៃជាមួយខ្មែរបានឡើយតែពេលខ្មែរចុះខ្សោយនៅចុងសតវត្សទី16និងទី17ខ្មែរតែងតែស្ថិតក្រោមឥទ្ធិពលរដ្ឋាភិបាលបរទេសមួយនេះឬមួយនោះអាចថាជាបារាំងចិនតែមិនដែលក្រោមអាមេរិកទេរបបគ្រប់គ្រងកម្ពុជានានាបានស្វែងរកប្រទេសមានអំណាចឲ្យការពារពួកគេប្រឆាំងនឹងសត្រូវដែលគំរាមកំហែងនិងរំខានពួកគេហើយនេះជាគំរូមួយដែលលោកហ៊ុនសែនកំពុងតែធ្វើក្នុងការរៀបចំជាមួយចិនប្រកាសណាស់កម្ពុជានឹងមិនអាចធ្វើអ្វីដែលឯករាជ្យបានទេលោកហាក់ដូចជាមានទូទស្សននិយមណាស់ I'm afraid I am I haven't always been I'm not a pessimist by nature មែនហើយខ្ញុំមិនមែនជាអ្នកទូទស្សននិយមពីធម្មជាតិទេតែខ្ញុំស្ដាយដែលត្រូវធ្វើឲ្យការចាក់ផ្សាយនេះក្លាយជាការបញ្ចេញទូទស្សននិយមយ៉ាងជ្រាលជ្រៅទៅវិញប៉ុន្តែខ្ញុំពិតជាមិនឃើញថាការផ្លាស់ប្ដូរនឹងកើតឡើងក្នុងអនាគតដ៏ខ្លីនេះទេខ្ញុំមិនដឹងថាមានអ្វីកើតឡើង20ឆ្នាំទៀតទេពិភពលោកប្រែប្រួលខ្លាំងណាស់20ឆ្នាំទៅមុខទៀតនោះនឹងមានមនុស្ស 2000 លាននាក់ទៀតពិភពលោកនឹងខុសប្លែកពីនេះណាស់With decades of wars and កម្ពុជាមានសង្គ្រាមនិងចំនួនច្រើនទសវត្សរ៍តើកម្ពុជាធ្វើដូចម្តេចដើម្បីកែប្រែអនាគតរបស់ខ្លួនឲ្យប្រសើរដោយមិនបង្ហូរឈាមទៀត Well I can't predict things that I mean there's things I just know what's going to happen if say the current leader ខ្ញុំមិនអាចទស្សន៍ទាយបានទេបាទខ្ញុំមិនដឹងថាអ្វីនឹងកើតឡើងតែថ្ងៃណាមួយអ្នកដឹកនាំនឹងស្លាប់ដោយជរាពាធតើមានអ្វីកើតឡើងបន្ទាប់ទៀតខ្ញុំមិនច្បាស់ទេនេះហើយជាពេលដែលអ្នកអាចឃើញកម្ពុជាធ្វើអ្វីខុសប្លែកពីថ្នាក់ដឹកនាំចាស់ៗនោះបាទខ្ញុំគិតថាអ្នកថ្មីប្រហែលមិនសូវក្តាប់យកអំណាចតែម្នាក់ឯងដោយអ្នកមុនតែខ្ញុំគិតថាប្រកាសជាមនុស្សក្នុងបកដដែលនឹងកាន់អំណាចមានអ្នកក្នុងបកត្រៀមខ្លួនចាំបន្តកាន់អំណាចខ្លាំងណាស់ប៉ុន្តែរបៀបរបបដឹកនាំប្រហែលផ្លាស់ប្ដូរតិចតួចប្រហែលមិនសូវក្តាប់យកអំណាចតែម្នាក់ឯងដោយអ្នកមុនទេតែខ្ញុំមិនច្បាស់ទាំងស្រុងទេបាទ But I can't say that maybe not So if you were to write another history book about បើលោកនឹងសរសេរសៀវភៅប្រវត្តិសាស្ត្រកម្ពុជាមួយទៀតតើលោកនឹងសរសេរពីអ្វីខ្លះ It's about Cambodia's past I don't want to predict the Cambodia's future អំពីអតីតកាលរបស់កម្ពុជាខ្ញុំមិនចង់ទូទាយអំពីអនាគតកម្ពុជាទេខ្ញុំមិនស័ក្តិសមសូម្បីតែព្យាយាមព្យាករអំពីអ្វីក៏ដោយអំពីកម្ពុជាខ្ញុំមិនអាចមានឥទ្ធិពលលើការសម្រេចចិត្តផ្សេងៗទេខ្ញុំនឹងមិនផ្ដល់យោបល់ដល់ប្រជាជនកម្ពុជាអំពីអ្វីដែលពួកគេគួរធ្វើនោះឡើយប៉ុន្តែបើសៀវភៅប្រវត្តិសាស្ត្ររបស់ខ្ញុំអាចចេញបោះពុម្ពលើកទី5ខ្ញុំគិតថាជំពូកចុងក្រោយនឹងមានទូទស្សននិយមច្រើនជាងជំពូកចុងក្រោយនៃការបោះពុម្ពលើកទី4 You justលោកទើបតែទទួលបាន2រង្វាន់វិភាគទានល្អដាច់មុខសម្រាប់ការសិក្សាអាស៊ីហើយប្រធានសមាគមសម្រាប់ការសិក្សាតំបន់អាស៊ីមានប្រសាសន៍ថាខ្ញុំដកស្រង់សម្ដីដើមកិច្ចការរបស់លោក David Chandler បានធ្វើឲ្យប្រទេសកម្ពុជាក្លាយជាជំនាញសិក្សាមួយតើលោកមានយោបល់ដូចនេះដែរ Well I didn't make it a field of study but people followed me into it បាទខ្ញុំមិនបានបង្កើតជំនាញសិក្សាមួយទេតែមនុស្សជាច្រើនសិក្សាជំនាញនេះតាមខ្ញុំពេលខ្ញុំចាប់ផ្ដើមសិក្សាប្រវត្តិសាស្ត្រកម្ពុជានោះមិនទាន់មានអ្នកសិក្សាដូចខ្ញុំទេសង្គ្រាមស៊ីវិលខ្មែរក្រហម
បញ្ហាជនភៀសខ្លួនអ៊ុនតាក់បានធ្វើឲ្យមនុស្សពីទូទាំងពិភពលោកជាច្រើនបានជាប់ពាក់ព័ន្ធនឹងប្រទេសកម្ពុជាក្រៅពីការសិក្សាស្រាវជ្រាវបន្ទាប់មកពួកគេភាគច្រើនបដូរទៅសិក្សាពីកម្ពុជាវិញខ្ញុំក៏ចាប់អារម្មណ៍លើកម្ពុជាដោយសារអ៊ុនតាក់ឬបញ្ហាជនភៀសខ្លួនដែរហើយការសិក្សាពីកម្ពុជានេះក្លាយជាជំនាញធំជាងមុនមនុស្សកាន់តែច្រើនបានសិក្សាពីកម្ពុជាខ្ញុំសប្បាយចិត្តដែលខ្ញុំបានសិក្សាពីកម្ពុជាប្រហែលជាយូរជាងគេតែខ្ញុំមិនបានបង្កើតជំនាញសិក្សាពីកម្ពុជាទេមនុស្សជាច្រើនសិក្សាពីកម្ពុជាតាមខ្ញុំបានជួយពួកគេខ្លះអ្នកខ្លះជាកូនសិស្សរបស់ខ្ញុំពេញចិត្តនឹងជួយពួកគេបាទតើលោកចង់ឆ្លើយតបអ្វីទៅកាន់សមាគមវិញទេចំពោះពានរង្វាន់នេះបាទ Oh, I was just very flattered and very pleased, but បាទខ្ញុំរំភើបរីករាយណាស់តែភ្ញាក់ផ្អើលខ្ញុំគិតថាខ្ញុំមិននិយាយលើសពីនេះទេបាទសូមអរគុណលោកបណ្ឌិត Chandler ស្វាគមន៍ជានិច្ចបាទ